បងប្អូនសួរខ្ញុំថាខ្ញុំគ្រប់គ្រងរដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតឬក៏គ្រប់គ្រងរដ្ឋាភិបាលក្រៅប្រទេស23ដុល្លារដែលដឹកនាំដោយមេបកប្រឆាំងលោកសំរងស៊ីខ្ញុំសូមឆ្លើយថាខ្ញុំគ្រប់គ្រងរដ្ឋាភិបាលក្រៅប្រទេសដែលបានធ្វើកិច្ចការងារដើម្បីប្រទេសជាតិមូលហេតុអ្វីបានជាខ្ញុំគ្រប់គ្រងរដ្ឋាភិបាលក្រៅប្រទេស23ដុល្លារបងប្អូនពិចារណាមើលទៅមិនមែនដោយសារតែខ្ញុំប្រឆាំងនោះទេ គ្រាន់តែរឿងប្តឹងទៅតុលាការអន្តរជាតិ ICJ តើរដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតអសមត្ថភាពនឹងចោលមកសៀតបែបណាគ្រាន់តែរឿងប្តឹងទៅតុលាការអន្តរជាតិភូតកុហកប្រជាពលរដ្ឋខ្មែរប្រមាណលើកប្រមាណសារតើយើងនៅជឿជាក់នៅទុកចិត្តនៅគ្រប់គ្រងរដ្ឋាភិបាលលោកហ៊ុនសែនលោកលោកហ៊ុនសែនលោកហ៊ុនម៉ាណែតដល់ណាទៀតហើយបងប្អូនសួរទៀតថា រដ្ឋាភិបាលក្រៅប្រទេសដែលដឹកនាំដោយគណៈបកប្រឆាំងដែលដឹកនាំដោយមេបកប្រឆាំងហ្នឹងតើប្តឹងទៅតុលាការអន្តរជាតិ ICJ ហ្នឹងគេទទួលស្គាល់ឬអត់គេទទួលស្គាល់គេមិនទទួលពាក្យបណ្ដឹងឬមិនទទួលខ្ញុំក៏មិនមែនជាអ្នកច្បាប់អន្តរជាតិដែរក៏ប៉ុន្តែឲ្យបងប្អូនពិចារណាថាតើយើងគួរគ្រប់គ្រងឬអត់សូម្បីតែគណៈរដ្ឋាភិបាលក្រៅប្រទេស23ដុល្លារដែលជារដ្ឋាភិបាលដោយបង្កើតដោយរដ្ឋាភិបាលស្រមោលមិនមែនជារដ្ឋាភិបាលគេហៅថាពិតប្រកបផងគ្រាន់តែស្រមោលដោយមនុស្សយើងពិតហើយនឹងស្រមោលគណៈគណៈបកប្រឆាំងឬក៏មេដឹកនាំប្រឆាំងរដ្ឋាភិបាល23ដុល្លារអាចដាក់ពាក្យបណ្ដឹងបានធ្វើកិច្ចការងារហ្នឹងដើម្បីប្រទេសជាតិបានហេតុអ្វីបានជារដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតដែលជារដ្ឋាភិបាលដែលអួតថាខ្លួនឯងបោះឆ្នោតឈ្នះឆ្នោតអីមក85%មានប្រជាពលរដ្ឋខ្មែរភាគច្រើនគ្រប់គ្រងដាច់ខាតនោះហេតុអ្វីបានជាមិនធ្វើរឿងហ្នឹងហើយសួរថារដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតល្អម្លឹងម្លឹងហើយហេតុអ្វីបានជាប្រជាពលរដ្ឋគ្រប់គ្រងម្លឹងម្លឹងហើយហេតុអ្វីបានជាមិនធ្វើរឿងហ្នឹងដើម្បីប្រទេសជាតិហើយសួរថាបើចោលមកសៀតអញ្ចឹងអត់ធ្វើរឿងដើម្បីប្រទេសជាតិអញ្ចឹងគ្រាន់តែរឿងថៃវាយសម្លាប់ខ្មែរបាញ់សម្លាប់ខ្មែរនៅក្នុងទឹកដីខ្មែរប៉ុណ្ណឹងហើយនៅតែមិនធ្វើអីថៃធ្វើអីថៃមិនចេញខ្ញុំមិនមែនឲ្យលើកតបទៅវាយជាមួយថៃទៀតទេណានិយាយគ្នាស្ដាប់ឲ្យតន់ណាប្រជាពលរដ្ឋខ្មែរខ្ញុំមិនមែនពន្យុះឲ្យមានសង្គ្រាមទៀតទេក៏ប៉ុន្តែហេតុអ្វីបានជាមិនប្តឹងនៅងាប់ធ្វើអីឬមួយក៏មានអ្វីនៅពីក្រោយដែលក្លេដែលថៃចាប់ក្លេច្របាច់កហ៊ុនសែនច្របាច់កហ៊ុនម៉ាណែតអត់ឲ្យប្តឹងទៅតុលាការអន្តរជាតិនេះយើងអត់មានស្លឹកបៀអីត្រូវលេងជាមួយថៃទៀតទេស្លឹកបៀចរចាតាមផ្លូវណាក៏ដោយសូម្បីតែដូណាល់ត្រាំក៏ដោយក៏អាចចោលសៀមថៃនឹងវាអត់ខ្លាចទៅហើយហ្នឹងហើយយើងមានស្លឹកបៀអីទៀតទោះបីជាប្តឹងទៅតុលាការអន្តរជាតិគេដោះស្រាយមិនដោះស្រាយក៏ដោយហេតុអ្វីបានជាមិនធ្វើហើយឥឡូវហ្នឹងគណៈបកប្រឆាំងរដ្ឋាភិបាល23ដុល្លារគេអាចធ្វើបានគេគេដាក់ពាក្យបណ្ដឹងទោះបីជាទទួលមិនទទួលក៏ខ្ញុំគ្រប់គ្រងដែរខ្ញុំខ្ញុំត្រូវតែគ្រប់គ្រងពីព្រោះយើងអាចគ្រាន់តែធ្វើរឿងប៉ុណ្ណឹងវាវាវាធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានសង្ឃឹមបាត់អាហ្នឹងគណៈបកប្រឆាំងគ្រាន់តែបង្កើតរដ្ឋាភិបាលក្រៅប្រទេសរដ្ឋាភិបាលស្រមោលផងពួកប្រឆាំងអាចធ្វើរឿងហ្នឹងបានទៅហើយហ្នឹងហើយយើងចាំកាលចាំគ្រប់គ្រងហើយសំបីតែយើងមើលនិស្សិតបញ្ញវន្តដូចជាលោកមូនពេជ្រអីនេះគ្រាន់តែក្នុងនាមជានិស្សិតបញ្ញវន្តមួយរូបសោះដូចជាប្រជាពលរដ្ឋខ្មែរធម្មតាដូចជាយើងដូចជាខ្ញុំជាដើមនេះក៏គាត់អាចហ៊ានប្តឹងថៃទៅតុលាការ ICJ ក្នុងនាមជាប្រជាពលរដ្ឋពីព្រោះថៃវាសម្លាប់ខ្មែរវាបាញ់ខ្មែរវាសម្លាប់ខ្មែរនៅលើទឹកដីយើងអាចធ្វើបានហើយរឿងអីយើងមិនគ្រប់គ្រងយើងមើលមើលរឿងនេះរដ្ឋាភិបាល23ដុល្លារដាក់ពាក្យបណ្ដឹងទៅតុលាការ ICJ លោកមូនពេជ្រដែលជានិស្សិតបញ្ញវន្តដែលជាអឺគាត់ដែលជាអ្នកបញ្ញវន្តមួយរូបដែលរៀននៅសាលា West Point សហរដ្ឋអាមេរិកផ្នែកយោធាដូចជាលោកហ៊ុនម៉ាណែតដែរនេះគាត់អត់មានតំណែងតួនាទីក៏ប៉ុន្តែគាត់ធ្វើរឿងហ្នឹងដូចជាខោកក្បាលគេហៅថាដាក់មកកញ្ញទៅកាន់រដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតអញ្ចឹងរដ្ឋាភិបាលក្រៅប្រទេស23ដុល្លារនិងលោកមូនពេជ្របានបានបញ្ជាក់ប្រាប់ប្រជាពលរដ្ឋខ្មែរបានបង្ហាញទៅរដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតថាចោលមកសៀតណាស់ឲ្យប្រជាពលរដ្ឋខ្មែរឈប់គ្រប់គ្រងរដ្ឋាភិបាលចោលមកសៀតអសមត្ថភាពនឹងទៀតទៅមិនមែនខ្ញុំចេះតែនិយាយថាពេលមានសង្គ្រាម យើងមិនសាមគ្គីសាមគ្គីខ្មោចស្អីយើងមើលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតធ្វើស្អីចេញអត់ខ្ញុំមិនមែនមិនគ្រប់គ្រងទេនៅពេលណាដែលមានសង្គ្រាមក៏ប៉ុន្តែយើងមើលអត់មានសង្គ្រាមឲ្យធ្វើនយោបាយការទូតតើធ្វើអីចេញតើធ្វើបានអីខ្លះឲ្យបងប្អូនពិចារណាមើលទៅកុំចេះតែគ្រប់គ្រងកុំចេះតែងប់ងល់បណ្ដែតបណ្ដោយឲ្យប្រទេសហិនហោចបណ្ដោយបណ្ដោយឲ្យប្រទេសឲ្យថៃចូលមកសម្លាប់ខ្មែរនៅក្នុងទឹកដីខ្មែរបើប្រទេសគេផ្សេងណាអ៊ីស្រាអែលអីអត់បានទេសម្រាប់ទឹកប្រជាជនអ៊ីស្រាអែលនៅក្នុងទឹកដីអ៊ីស្រាអែលគឺគឺងាប់របស់អ៊ីស្រាអែលហើយក៏ប៉ុន្តែយើងមិនមែនត្រឹមតែចោលមកសៀតទេគេសម្លាប់ជនជាតិយើងនៅលើទឹកដីយើងបែរជាមេដឹកនាំលោកហ៊ុនសែននិយាយខ្ញុំស្ដាប់ទៅវាអស់សំណើចគេនិយាយហាក់បីដូចជាគេនឹងមានគុណធម៌ណាអញ្ចឹងគេថាប៉ះសិនសុកចិត្តឲ្យស្លាប់ម្នាក់ពីរនាក់ឬក៏ចង់ឲ្យស្លាប់ច្រើនជាងហ្នឹងអោលោកហើយលោកគេនិយាយបែបហ្នឹងគេថាគេមានគុណធម៌គេការពារប្រជាជនខ្មែរហើយគេការពារប្រជាជនសត្រូវកុំឲ្យកុំឲ្យប្រជាជនសត្រូវងាប់ច្រើនអោលោកហើយលោកហើយគេនិយាយហ្នឹងប្រហែលជាគេគិតថាគេហ្នឹងជាមនុស្សមានគុណធម៌ជាមេដឹកនាំមានគុណធម៌ហើយមើលទៅតែធៀបពិតបកប្រឆាំងពួកប្រឆាំងងើបមួយវាយមួយងើបមួយចាប់ដាក់គុកមួយងើបមួយងាប់មួយអាអាហ្នឹងមានគុណធម៌អត់ចំណែកជាមួយសត្រូវគេឲ្យអត់ធ្មត់ទៅគេឲ្យកុំកុំឲ្យផ្ទុះសង្គ្រាមខ្លាចងាប់ប្រជាជនថៃអោប្រជាជនអោមេដឹកនាំខ្ញុំហើយខ្លាចមេដឹកខ្លាចប្រជាជនសត្រូវងាប់ទុកឲ្យប្រជាជនឯងងាប់ទុកឲ្យប្រជាជនឯងគេបាញ់ងាប់ចំណែកឲ្យខ្លាចខ្លាចអឺប្រជាជនសត្រូវងាប់ច្រើនអោលោកហើយលោកខ្ញុំមិនមែននិយាយនេះពន្យុះឲ្យមានសង្គ្រាមទៀតទេក៏ប៉ុន្តែហេតុអ្វីដាក់ពាក្យបណ្ដឹងមិនព្រមដាក់ហេតុអ្វីបានជានិយាយយកតែមថាខ្លួនឯងនឹងដូចជាមិនចង់ឲ្យមានសង្គ្រាមចង់ឲ្យមានសន្តិភាពអ្នកណាក៏ចង់ឲ្យមានសន្តិភាពដែរក៏ប៉ុន្តែសន្តិភាពបាត់ដីសន្តិភាពដោះដូរជាមួយនឹងចោលតើចោលវាឲ្យសន្តិភាពយើងអត់បានដីប៉ុណ្ណេះវាថាសន្តិភាពហើយវាចូលយកកន្លែងនោះទៀតវាទៀមទាទៀតអាហ្នឹងដូចអាលសាច់ជូនខ្លាអញ្ចឹងថៃវាអត់មានដែលចង់បានសន្តិភាពស្អីទេវាចង់បានតែដីទេបើឲ្យវាដីវាវាឲ្យសន្តិភាពអញ្ចឹងឲ្យឲ្យអាកន្លែងនេះវាទាកន្លែងនោះវាទារហូតអញ្ចឹងយើងអត់មានសន្តិភាពទេមានតែដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិជួយយើងទេមានតែប្រើគេហៅថាវិធីសាស្ត្រការទូតមានតែប្រើគេហៅថានយោបាយវៃឆ្លាតទេបានអាចឈ្នះចោលសៀម។